គម្រោងកិច្ចសហប្រតិបត្តិការរវាងក្រសួងសាធារណការជាមួយនឹងកម្មវិធីអភិវឌ្ឍសហប្រជាជាតិដើម្បីដំឡើងស្ថាននីតសម្គមរជនអគិសនីនៅកម្ពុជាឯកឧត្តមទេតរំត្រៃស៊ុនចន្ទុលតន្ទួជាសំណែងការគូសោមនិងពិភិសាការងារពីសំណាក់គណៈប្រតិភូកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP ប្រចាំនៅកម្ពុជាដឹកនាំដោយលោកស្រីនីសាកា Alisa Chaker នាពេលថ្មីៗនេះនៅទីស្តីការក្រសួងជាកិច្ចចាប់ផ្ដើមនៃជំនួប អយ្យកោត្តមទី3បានថ្លែងអំគុណយ៉ាងជ្រាលជ្រៅដល់កម្មវិធីអភិវឌ្ឍសហប្រជាជាតិប្រចាំនៅកម្ពុជាដែលបានផ្ដល់ការគាំទ្រនិងកិច្ចសហប្រតិបត្តិការទៅលើបੰដាគម្រោងនានាដែលបានអនុវត្តកន្លងមកក្នុងគោលំណងធ្វើអប្រសើរឡើងគោលនយោបាយដឹកជញ្ជូនប្រកបដោយចិត្តវិភាពសម្ដៅការកាត់បន្ថយផលប៉ះពាល់បរិស្ថាននិងបន្តកិច្ចខិតខំប្រឹងប្រែងក្នុងការពង្រឹងគំនិតទំនោរនិងកិច្ចសហការល្អបន្ថែមទៀត អាយ៉ដោមទីស្រំត្រីបានជំរាបជូនផងដែរអំពីការរៀបចំសេចក្តីព្រៀងគោលនយោបាយដឹកជញ្ជូនផ្លូវកូនដែលមានការកិត្តគូអំពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសម្រាប់គ្រប់គ្រងដល់ការប្រប្រាស់រយនដាលដោយតាមពលអាកិសនីដើម្បីការបន្ថយផលប៉ះពាល់អវិជ្ជមានពីការបញ្ចេញអូស្ម៉ាន់កាបូនទៅក្នុងបល្យាកាសគម្រោងកិច្ចសហប្រតិបត្តិការរវាងกระทรวงសាធារណការនិងជំញ្ជូនជាមួយនឹងកម្មវិធីអភិវឌ្ឍសហប្រជាជាតិដើម្បីដំណើរស្ថានីយសាកថ្មរយនដាលដោយតាមពលអាកិសនី បន្តមកគម្រោងសហការជាមួយនឹងអគ្គនាយកដ្ឋានគយនិងពន្ធដារដែលបានរៀបចំផែនការសម្រាប់ការនាំចូលយុទ្ធជនចាស់ចាស់ដែលមានអាយុកាល10ឆ្នាំនឹងគំរងជ úp វិភាសាជាមួយនឹងស្ថានីយ៍ព្រៃឥន្ទនៈតេកតងទៅនឹងដំណាងស្ថានីយ៍សាខាថ្មរុជន EVS ដែលក្នុងនោះរួមមានស្ថានីយ៍សាំង Total កាលតិចសូគីមីកនិងតេឡាជីដាំ ជាមួយគណបក្សប្រជាធិបតេយ្យបានលើកឡើងអំពីនិន្នាការពិភពលោកឈ្មោះទៅរកការប្រ ap ប្រាស់រជនដាលតាមពុលអកេសនីដើម្បីធានាបានក្នុងការអភិវឌ្ឍប្រកបដោយចិត្តភាពនិងបម្រើបំរួលអកាសធាតុគរងកំពុងអនុវត្តតេតងទៅនឹងការដឹកជំូនប្រកបដោយចិត្តភាពដែលជាផ្នែកមួយនៃគោលដៅអភិវឌ្ឍប្រកបដោយចិត្តភាពក្នុងការធានាក្នុងការរស់នៅប្រកបដោយប្រេតិថាលអនិងបានស្នើយោបល់ឲ្យក្រសួងសហការឲ្យបានជឿស្និតជាមួយនឹងដៃគូអភិវឌ្ឍក៏ដូចជាវិស័យឯកជនដើម្បីអភិវឌ្ឍ យថារជាណសព័ន្ធត្រង់ត្រីរុយុនដោយលដោយធម្មពលអកេសនីនឹងជំរុញឲ្យមានការចូលរួមពីក្រសួងស្ថាប័នពាក់ព័ន្ធទៅលើបញ្ហានេះផងដែរ ជាការឆ្លើយតបអាយ៉ាដោមទេស្រមត្រីបានណែនាំឲ្យអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការដឹកជញ្ជូនរៀបចំផែនទីបង្ខំបញ្ជាផ្លូវគ្រប់ជ្រុងជ្រោយតេតតងតំណែងការអភិប័តហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងការប្រាស្រ័យយន្តយន្តដៅដល់ធម្មពលអាគិសនីនិងវិភាសាជាមួយនឹងសេវាដឹកជញ្ជូនមហូបអាហារដូចជា Foodpanda និងញ៉ាំ24ដើម្បីពិនិត្យលទ្ធភាពលើការប្រាស្រ័យម៉ូតូដៅដល់ធម្មពលអាគិសនីចំនួនម៉ូតូដែលប្រើស័ង្កក្នុងការបម្រើសេវារបស់ខ្លួនសម្ដៅឆ្លើយ តបទៅនឹងគម្រោងផែនការនិងគោលនយោបាយទឹកជំជូនភ្លើកគោប្រកបដោយជារិធៀប